បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ description ក៏ដូចជា tag នៅក្នុងវីដេអូយើងត្រឹមរយៈពេលខ្លីបាទអញ្ចឹងមុននឹងធ្វើការផ្លាស់ប្ដូរបងហើយសូមចូលមកកាន់ studio បងប្អូនទាំងគ្នាបន្តមកទៀតបងប្អូនទាំងគ្នាសូមចូលមកកាន់ content វីដេអូបាទហើយបងហើយសូមធ្វើការសម្រេចចិត្តក្នុងការជ្រើសរើសបាទអញ្ចឹងដើម្បីបង្ហាញបាននៅក្នុង tab នេះគឺបង្ហាញតែ30វីដេអូអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញរហូតដល់50វីដេអូក្នុងម្ដងបាទអញ្ចឹងទាំងអស់នេះគឺ50វីដេអូដែលយើងបង្ហាញចេញមកបន្តទៀតបងប្អូនសូម select ខាងលើនេះបាទខាងលើនេះគឺ select កន្លែងវីដេអូនេះវានឹងជួយការ select ទាំងអស់បាទ select ទាំងអស់បើសិនជាបងប្អូន select មួយចេះ view បាទអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការ select បែបនេះក៏បានជាបដូរតែប្រហែលវីដេអូដែលបងប្អូន select ទេប៉ុន្តែលើកនេះគឺខ្ញុំសូមធ្វើការផ្លាស់ប្ដូរទាំងអស់តែម្ដងតិចនេះគឺល្អសម្រាប់អ្នកដែលធ្វើ channel traffic បាទអញ្ចឹងខ្ញុំសូមធ្វើការ copy link URL ដែលខ្ញុំបានរៀបចំរួចហើយនេះគឺជាការ link URL របស់ channel original របស់ខ្ញុំបាទនេះគឺជា original វីដេអូរបស់ខ្ញុំដែលបានបង្ហាញអញ្ចឹងខ្ញុំសូមធ្វើការ select copy ទាំងអស់បាទអញ្ចឹងបងប្អូនត្រូវតែសរសេរទុកបាទសរសេរទុកឲ្យហើយបាទឬក៏យើងចូលសរសេរក្នុងនងក៏បានដែរប៉ុន្តែវាយូរបាទអញ្ចឹងយើងសរសេរទុកឲ្យហើយមកយើងចាំយកមកដាក់កន្លែងហ្នឹងបាទអញ្ចឹងកន្លែងនេះគ្រាន់តែចុច edit ជាមួយនឹង description អញ្ចឹងកន្លែងនេះបងហើយសូមធ្វើការ replace all បាទសូមធ្វើការផ្លាស់ប្ដូរទាំងអស់តែម្ដងបាទកន្លែងហ្នឹងពាក្យថា replace all ហ្នឹងថាផ្លាស់ប្ដូរទាំងអស់នៅលំដាប់ទី3បាទអញ្ចឹងខ្ញុំសូមធ្វើការផាសចូលជាមួយនឹង description ខ្ញុំឬក៏បងប្អូនសរសេរនៅក្នុងនឹងក៏បានដែរតែខ្ញុំសរសេររួចហើយគឺខ្ញុំ copy ផាសតែម្ដងបាទអូខេនេះសរសេររួចហើយអញ្ចឹងយើងគ្រាន់តែចុច update មួយទៅគឺវីដេអូទាំងអស់នឹងធ្វើការផ្លាស់ប្ដូរ description ទាំងអស់តែម្ដងបាទត្រឹមតែរយៈពេលខ្លីគឺយើងបដូរម្ដង50វីដេអូបាទ50វីដេអូត្រូវបានផ្លាស់ប្ដូរក្នុងរយៈពេលតែ1នាទីឬក៏ក្រោម1នាទីទេអាស្រ័យទៅលើអ៊ីនធឺណិតបងប្អូនអរគ្នាបាទប៉ុន្តែគណៈពេលនេះគឺអត់ឲ្យចាក់ចេញទេបងប្អូននេះវិធីសាស្ត្រនេះគឺវាជួយឲ្យមានការទាញទៅលើ original វីដេអូរបស់បងប្អូនអរគ្នាហើយយើងធ្វើនេះទៅលើ channel traffic ដែលមាន view ច្រើនដល់ពេលដែលយើងផុសទៅវាផ្ទុកខ្លាំងអញ្ចឹងយើងអាចយកវាមកដាក់បានដូចជាឧទាហរណ៍នេះគ្រាន់តែរបៀបធ្វើឲ្យបងប្អូនឃើញទេអត់ផ្ទុកទេបងប្អូននេះមានវីដេអូខ្លះគេមើលវីដេអូខ្លះគេអត់មើលដូចគ្នាទេបងប្អូនណាអញ្ចឹងនេះជាវិធីសាស្ត្របើសិនជាបងប្អូនទាំងអស់គ្នាមាន channel traffic ដែលវាឡើងខ្លាំងអញ្ចឹងនេះហើយដែលជាការទាញយកនៅអត្ថប្រយោជន៍ចេញពី description បាទអញ្ចឹងយើងយកមកដាក់ចឹងមក original យើងទាញទៅតែម្ដងបាទឥឡូវយើងរងចាំទាំងអស់គ្នាដើម្បីធ្វើការ update នៅវីដេអូទាំងអស់នេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញនៅពេលដែលបងប្អូនចុចទៅវាទៅណាហើយការធ្វើបែបនេះគឺអត់មានខុសលក្ខខណ្ឌរបស់ YouTube ហើយក៏មិនមានការ spam ដែរបងប្អូននេះប៉ុន្តែយើងត្រូវតែសរសេរចំណងជើងហ្នឹងឲ្យវាស៊ីជាមួយនឹងវីដេអូយើងបាទជាក់ស្ដែងទេ how to move heavy bed អញ្ចឹងគឺយើងអត់អាចឲ្យវីដេអូហ្នឹងខុសពីចំណងជើងយើងទេបាទយើងកុំកុហកគេបងប្អូននេះកន្លែងហ្នឹងទោះបីជាខ្ញុំថា description ហ្នឹងគឺអត់ខុសច្បាប់មែនប៉ុន្តែនៅពេលដែលយើងដាក់ក្នុង description ក៏យើងមិនអាចបន្លំគេដែរបាទនេះឃើញទេអញ្ចឹងនៅកន្លងក្រោមនេះបងប្អូនអរគ្នាណាគឺនេះ description ទាំងអស់នេះហើយដែលវាជួយ link ទៅកាន់ channel original របស់យើងបាទទាំង channel มันមានមួយថៃទាំងមានមួយថៃផងដែរបាទអញ្ចឹងនេះ set to clean អញ្ចឹងយើងចុចមកវានឹង link ទៅកាន់វីដេអូដែលយើងបានបងប្អូនឃើញអត់នេះ1000ជាងនៃការទាញបាទបន្តទៀត heavy bed មានថា move heavy bed នេះក៏វាឡើងដែរមកនេះបាទនេះហើយជាវិធីសាស្ត្រដែលយើងទាញប៉ុន្តែនៅពេលដែលយើងទាញក្នុង ត្រូវជាមួយវីដេអូយើងអត់អាចបំពេញច្បាប់គេទេបាទអូខេយើងចុចបន្តទៀតទៅនេះវានឹងរុញទៅកាន់វីដេអូផ្សេងបាទនេះជាវិធីសាស្ត្រដែលយើងអូនេះបាទដែលទាញតាមរយៈ description មួយវិញទៀតពាក់ព័ន្ធនឹងការផ្លាស់ប្ដូរ tag បាទ tag ក៏ជាចំណុចមួយក្តៅកគុកដែរដើម្បីធ្វើឲ្យ channel យើងផុសឡើងជាមួយនឹង keyword បាទអញ្ចឹងបងប្អូនត្រូវតែរក្សា keyword ទាំងអស់នេះបាទខ្ញុំ copy ទាំងអស់មកបាទខ្ញុំចូលមកកាន់ content របស់ខ្ញុំដូចគ្នាវីដេអូខ្ញុំមិនមាន tag បាទយើងចុច edit ទៅគឺអត់មាន tag ទេបងប្អូនបាទ select មើល tag យើងបាទនេះអត់មាន tag ទេអញ្ចឹងខ្ញុំធ្វើការដាក់ tag ចូលដោយមិនចាំបាច់ edit មួយទេបាទ edit មួយយូរមែនតើក្នុងចំណោម50ឬក៏100វីដេអូឬក៏1000វីដេអូនៅក្នុង channel យើងអញ្ចឹងគ្រាន់តែចុចខាងលើនេះបាទសូមធ្វើការ select នៅ50វីដេអូ tag បាទ50វីដេអូហើយយើង select ទាំងអស់ហ្នឹងមកតមកទៀតបងប្អូននេះ copy
tag នេះបាទ tag ទាំងអស់ត្រូវតែមានក្បៀសបាទប្រើក្បៀសទាំងអស់ tag ហើយយើងចូលមកកាន់កន្លែងនេះយើងចូលមកកាន់ edit ហើយយើងចុចតា tag បាទហើយយើងចុចថា replace all បាទទោះបីជាមានខ្លះអត់ខ្លះក៏យើងធ្វើការផ្លាស់ប្ដូរចេញទាំងអស់ដែរបាទចំពោះ tag នេះគឺចេញពណ៌ក្រហមបែបនេះមានថាលើសបាទលើស tag អញ្ចឹងគឺយើងអាចលុប tag មួយចំនួនចោលដើម្បីឲ្យវាសមាមាត្រគ្នាវិញបាទនេះលើសណាលើចំនួន500 tag បាទអញ្ចឹងគឺយើងត្រូវការដកចេញព្រោះវាលើសជាមួយនឹង tag ហើយ tag ណាដែលវាមិនត្រូវជាមួយវីដេអូយើងធ្វើការដកចេញដែរបងប្អូននេះបាទរហូតវាចេញពណ៌បៃតងវិញទើបអាចធ្វើបានណាបាទនេះអូខេអញ្ចឹង tag នេះត្រូវបានរួចរាល់ហើយបងប្អូននេះបាទដែលអាចទទួលយកបានហើយបាទអូខេបាទនៅពេលដែលយើងអត់ចេញក្រហមបែបនេះទើបវាអាចទទួលយកបានបាទជាទូទៅគឺ tag មានតែ500ពាក្យទេដែលអាចដាក់បានអញ្ចឹងវាលើស500ពាក្យថែមតាមអក្សរទៀតក៏លើសដែរនេះបាទលើសណាបាទអូខេតោះឥឡូវយើងធ្វើការ update តែម្ដងដើម្បីឲ្យ tag ចូលទៅកាន់វីដេអូក្នុងចំណោម50វីដេអូគឺ tag ចូលទៅទាំងអស់តែម្ដងបាទវិធីសាស្ត្រនេះងាយស្រួលមែនទែនសម្រាប់បងប្អូននេះដែលធ្វើ channel traffic មិនឡើងអញ្ចឹងយើងធ្វើការផ្លាស់ប្ដូរចំណងជើងធ្វើការផ្លាស់ប្ដូរ description ធ្វើការផ្លាស់ប្ដូរនៅ tag ប៉ុន្តែចំណុចត្រង់នេះគឺវាជួយបំផុតនោះគឺជួយ description នឹងឯងបាទតែយើងអាចទាញ channel original ចូលមកកាន់ channel traffic នេះផងដែរដែលខ្ញុំធ្លាប់ like ជារឿយៗពាក់ព័ន្ធនឹង traffic ត្រូវតែមានខ្លាំងមួយដើម្បីឲ្យវាទាញ channel ផ្សេងទៀតទោះបីជាបងប្អូនធ្វើ channel ប្រហែលដែរបើសិនជាយើងអា channel traffic នឹងមួយដែលធំគឺយើងអាចទាញគ្រប់ channel ទាំងអស់ឲ្យឡើងទៅជាមួយគ្នាដោយរយៈ description នេះឯងបាទអញ្ចឹងតើអ្នកនរគ្នាបាទអរគុណច្រើនវីដេអូនេះមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនអ្នកគ្នាសង្ឃឹមថាបងប្អូននឹងអាចធ្វើបានហើយនៅពេលដែលបងប្អូនធ្វើចប់យើងអាចបន្តជាមួយនឹង tab ទី2ទៀតយើងអាចធ្វើការផ្លាស់ប្ដូរដូចគ្នាអាចធ្វើតាមនឹងមកបងប្អូនបាទមួយ step ធ្វើដូចគ្នាបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយបន្តទៀតបាយបាយ